ការគ្រប់គ្រងនៅក្នុងគ្រួសារតកូលលោកហ៊ុនសែនទេប្រជាពលរដ្ឋយើងប្រឈមមុខសពគ្រប់បែបយ៉ាងទាំងអស់ដោយពួកវាមិនមើលឃើញបិទភ្នែកបិទកញ្ចក់បិទសមស្របគ្រប់បែបយ៉ាងឃើញប្រជាជនខ្មែរយើងរងអាយុធធរសពគ្រប់បែបយ៉ាងអញ្ចឹងថ្ងៃនេះខ្ញុំមកសូមនិយាយមកសូមដាស់តឿនហើយក៏ចង់ទៅប្រាប់ទៅបងប្អូនអខែទាំងអស់គ្នាថាសង្គមយើងសពថ្ងៃនេះមិនមែនណាបងប្អូនណាមួយមិនដឹងទេបងប្អូនដឹងហើយបងប្អូនគិតថាសង្គមយើងសពថ្ងៃវារីចម្រើនទៅដល់ណាប្រជាជនយើងសពថ្ងៃឈឺចាប់ប៉ុណ្ណាប្រជាពលរដ្ឋរបស់យើងសពថ្ងៃវេទនាប៉ុណ្ណានៅក្នុងគ្រួសារមួយនេះដោយបងប្អូនមើលមិនឃើញបងប្អូនបាត់ប្រជាបងប្អូនបាត់ភ្នែកដោយមិនខ្វាយខ្វល់ទាំងដឹងថាខ្លួនសពថ្ងៃកំពុងតែដេកស្រាំសក្តិស្លាប់មិនងើបបំរះមិនតបាមិនតតាំងមិនហ៊ានជាមួយនឹងគេអ្វីសោះសូម្បីតែមួយតិចទាំងដឹងថាសង្គមយើងបច្ចុប្បន្នដឹកនាំដោយគ្រួសារតកូលហ៊ុនគេខ្វាយខ្វល់គេគិតគូរតែក្រុមគ្រួសារបងប្អូនសាច់ញាតិគេតែប៉ុណ្ណោះគេអត់បានគិតអំពីបញ្ហារឿងជីវភាពគ្រួសារប្រជាជនខ្មែរនិងប្រជាពលរដ្ឋខ្មែរដែលកំពុងប្រឈមមុខទេដោយការជាស្ដែងសពថ្ងៃជាបងប្អូនស្ងាត់ស្ងាត់បងប្អូនឃើញហើយគេបានឡើងទួលនីតិឲ្យបងប្អូនប្រុសរបស់គេហ៊ុនមនិតណាឡើងប៉ុណ្ណានេះតែផ្ទុយទៅវិញប្រជាជនខ្មែរយើងកំពុងតែប្រឈមមុខអំពីបញ្ហារឿងកសិករអត់មានឃើញចេញមុខដោះស្រាយទេអត់មានរទីផ្សារទេបាត់មុខបាត់មាត់អស់លីងតែពេលកោសនារស្លឹកស្នោតបែរជាឃើញមុខក្បាលមន្ត្រីទាំងអស់នោះដើម្បីកោសនាដើម្បីតែផលប្រយោជន៍របស់ខ្លួនអញ្ចឹងបងប្អូនគិតមើលទៅនៅក្នុងសង្គមយើងនៅក្នុងទឹកដីយើងនៅក្នុងប្រទេសមួយនេះបើមានតែប្រជាពលរដ្ឋខ្មែររស់នៅក្នុងភាពអាត្មានិយមរស់នៅក្នុងភាពខ្លាចរស់នៅក្នុងភាពគិតថាមិនខ្វែកខ្វល់មិនគិតគូរច្បាស់ណាស់សង្គមរបស់យើងទឹកដីរបស់យើងយូរមិនឆាប់ទេខ្លាចជាប្រទេសយួនហ្នឹងហើយបងប្អូនក៏បានឃើញដែររយៈពេលកន្លងមកម្សិលមិញនិងម្សិលថ្ងៃមិនថាប្រព័ន្ធ TikTok មិនថាប្រព័ន្ធ Facebook មិនថាប្រព័ន្ធអ្វីទេខ្ញុំអូឃើញខ្ញុំឃើញតារាណាគេចេញមកទ្រាំទ្រអំពីបញ្ហារឿងហ៊ុនម៉ាណែតបានចាប់ប្រធានការក្តៅកគុកចំពោះអំពីបញ្ហារឿងគ្រឿងញៀនហើយខ្ញុំក៏មកសូមឆ្លើយតបទៅបុគ្គលមួយចំនួនដែលបានឆាតចូលក្នុង Messenger របស់ខ្ញុំដែលខ្ញុំបាននិយាយថាឃើញតែដាក់បទបញ្ជាណាតែគ្រឿងញៀនចាប់បានទាំងតោនដូចជាថ្ងៃអីនៅស៊ីមរៀបពីបានកាលខែមុនអត់ឃើញដល់ប្រផ្លាញ់ណាហើយនៅក្នុងខមមិនហ្នឹងនៅក្នុងវីដេអូហ្នឹងក៏មានបងប្អូនជាស្រើដែលគាត់បានខមមិនថាវាមិនហ៊ានដកវាមិនហ៊ានបំផ្លាញបើវាបំផ្លាញវាធ្វើមិនបានរោគលួយក្រៅទៀតវាចាប់យកទុកពេលបន្តវានឹងចែកចាយណាហើយក៏មានបុគ្គលមួយចំនួនតូចដែលយើងឆាតខ្ញុំមែនតែបើពាក្យនឹងលក់ឲ្យខ្ញុំទិញយករមងបងប្អូនពាក្យថាក្មេងមិនតន់ជ្រុះប្រឡេកក្បាលកុំចេះដឹងខ្ញុំក្មេងតែខ្ញុំក៏មានភាពជឿចាប់ខ្ញុំក្មេងតែខ្ញុំមើលឃើញប្រទេសរបស់ខ្ញុំទឹកដីរបស់ខ្ញុំនិងប្រជាជនរបស់ខ្ញុំដែលកំពុងតរងគ្រោះនៅក្នុងសង្គមបច្ចុប្បន្នណាដូចជាហ៊ុនម៉ាណែតអញ្ចឹងឃើញដាក់ប្រធានការចំណាត់ការសក់គ្រប់បែបយ៉ាងអំពីបញ្ហាបក្រាបទៅមន្ត្រីឬមួយចែងច្បាប់មកដើម្បីការពារចង់ការពារទឹកដីបើហ៊ុនម៉ាណែតចង់ដឹកនាំប្រទេសកែប្រែដើម្បីឲ្យប្រទេសមួយនេះមានឯករាជ្យនិងស្មើភាពគ្នាហ៊ុនម៉ាណែតគួរតែបើកសេរីភាពនិងលើកទឹកចិត្តយុវជនយុវនារីកូនខ្មែរដែលជាតំពាំងស្នងនិស័យនេះបង្រួញទឹកចិត្តពួកគាត់ឲ្យគាត់ស្វែងយល់ពីរឿងនយោបាយខ្វែខ្វល់ពីទឹកដីខ្វែខ្វល់ពីជាតិណាគួរតែបង្រួញហើយសូមចេញវិធានការដើម្បីឲ្យគណៈបក្សសង្គ្រោះជាតិឬមួយភ្លើងទៀននេះដែលមានឈ្មោះដែលប្រជាជនខ្មែរចូលចិត្តប្រជាពលរដ្ឋខ្មែរត្រូវការនេះពួកខ្ញុំស្រឡាញ់នៅអ្វីដែលត្រឹមត្រូវស្រឡាញ់នៅវិជាធិបតេយ្យស្រឡាញ់ឯករាជ្យស្រឡាញ់នៅអ្វីដែលជាសិទ្ធិរបស់ខ្លួនហ៊ុនម៉ាណែតហ៊ានអត់តែសម្រាប់ខ្ញុំជាកូនខ្មែរសម្រាប់ខ្ញុំជាប្រជាពលរដ្ឋខ្មែរខ្ញុំមើលឃើញសពថ្ងៃដែលហ៊ុនកំណែតកំពុងតែធ្វើនេះគឺដើម្បីចង់ស្ងប់អារម្មណ៍ប្រជាជនខ្មែរទេដើម្បីឲ្យប្រជាជនខ្មែរមិនខ្វាយខ្វល់ឲ្យប្រជាជនខ្មែរស្ងប់អំពីបញ្ហាកុំឲ្យគិតថាហ៊ុនម៉ាណែតឡើងធ្វើជានាយករដ្ឋមន្ត្រីពីហ៊ុនសែនមកដល់លោកហ៊ុនម៉ាណែតនេះมันមានធ្វើអ្វីសោះតែការពិតខ្ញុំមើលឃើញនឹងទង្វើខ្ញុំមើលឃើញនឹងការដឹកនាំលោកហ៊ុនម៉ាណែត
វាអត់ខុសអីពីក្រៅលោកហ៊ុនសែនដឹកនាំប្រទេសពីមុនប្រហែលទេវាសាហាវជាងហ៊ុនសែនទៅទៀតដឹកនាំដោយហ៊ុនម៉ាណែតណាសម្រាប់ខ្ញុំបើហ៊ុនម៉ាណែតចង់កែប្រែចង់អភិវឌ្ឍប្រទេសចង់ឲ្យប្រទេសខ្មែរមួយនេះមានប្រទេសមួយដោយអភិវឌ្ឍនឹងជឿនលឿនមែនហ៊ុនម៉ាណែតគួរតែបោកសិទ្ធឲ្យប្រជាជនខ្មែរនិយាយនៅអ្វីដែលជាការពិតនៅក្នុងសង្គមនៅក្នុងគ្រួសារប្រកបលោកហ៊ុនសែនមិនមែនប្រជាជននិយាយអីទីទួចអង្គរៀងហើយនឹងហ៊ុនម៉ាណែតគួរតែបើកនៅប្រព័ន្ធសេវាប្រព័ន្ធអ៊ីនធឺណិតនៅក្នុងប្រទេសឲ្យទូលំទូលាយដើម្បីទទួលយកនៅអ្វីដែលប្រជាជនរិះគន់នៅអ្វីដែលមន្ត្រីខ្លួនឯងធ្វើខលខូចនេះមិនមែនចាំតែចាប់កំហុសទៅលើប្រជាជនខ្លួនឯងទេណាលើប្រជាពលរដ្ឋខ្លួនឯងទេនាមខ្ញុំជាកូនខ្មែរនាមខ្ញុំជាម្ចាស់ប្រទេសតែអ្វីដែលខ្ញុំមើលអ្វីដែលខ្ញុំឃើញនៅក្នុងសង្គមបច្ចុប្បន្ននេះហ៊ុនម៉ាណែតមិនដែលបើកបើកបេះដូងបើកចិត្តទទួលយកនៅអ្វីដែលប្រជាជនខ្មែររិះគន់ទេណាហ៊ុនម៉ាណែតទទួលយកបានត្រឹមតែពួកអលឹកជើងពួកអត្រោពងដើម្បីតែផលប្រយោជន៍ក្នុងលៀបសការៈទេព្រោះនៅក្នុងសង្គមបច្ចុប្បន្នអ្នកនយោបាយខ្លះធ្វើនយោបាយដូរដើម្បីតែផលប្រយោជន៍និងលៀបសការៈនិងអំណាចតែប៉ុណ្ណោះអត់បានគិតពីជាតិអត់បានគិតពីដីទេថានៅក្នុងសង្គមបច្ចុប្បន្ននៅក្នុងអនាគតនឹងទៅជាយ៉ាងណាទេទឹកដីមួយនេះជាតិមួយនេះណាអញ្ចឹងនាងខ្ញុំជាកូនខ្មែរខ្ញុំចង់ឲ្យបងប្អូនជួយ share វីដេអូនេះទៅដល់ហ៊ុនម៉ាណែតផងហើយខ្ញុំក៏បានចូលនឹងខមមិននៅក្នុង account TikTok របស់ហ៊ុនម៉ាណែតដែរណាអញ្ចឹងខ្ញុំក៏បានចំណងពោព្រោះអីខ្ញុំគិតថាអ្វីដែលខ្ញុំចំណងពោនៅអ្វីដែលប្រជាជនខ្មែរគាត់កំពុងតែខ្លាចកំពុងតែភ័យនៅក្នុងសង្គមបច្ចុប្បន្ននៅក្នុងប្រទេសសពថ្ងៃក៏ដូចជាខ្ញុំដែរណាដូចជាខ្ញុំដែរព្រោះសង្គមបច្ចុប្បន្នប្រទេសសពថ្ងៃកំពុងតែធ្លាក់នៅក្នុងគ្រោះថ្នាក់នៅក្នុងដាប់ដៃតក្រហ៊ុនបងប្អូនឃើញហើយរយៈពេលដែលហ៊ុនម៉ាណែតចាប់ដើមវិធានការបង្កើតច្បាប់បច្ចេកច្បាប់ដើម្បីរឹតបន្តឹងចំពោះមន្ត្រីរបស់ខ្លួនណារឹតបន្តឹងតែអ្វីដែលប្រជាជនខ្មែរអ្វីដែលពួកខ្ញុំត្រូវការហ៊ុនម៉ាណែតមិនហ៊ានបើកឲ្យសេរីនិងត្រឹមត្រូវនិងឯករាជ្យទេហ៊ុនម៉ាណែតខ្លាចខ្លាចដូចដែលហ៊ុនសែនអញ្ចឹងវាអត់ហ៊ានប្រកួតវាអត់ហ៊ានប្រឈមមុខវាអត់ហ៊ានបើកសំហវាបានត្រឹមមកនិយាយបានត្រឹមមកថាចាំយកពាក្យពេចពីសម្ដីពួកអាលើកជើងពួកអាត្រពងដើម្បីតែផលប្រយោជន៍និងលៀបសការៈរបស់ពួកវាតែប៉ុណ្្នឹងឯងណាសម្រាប់ខ្ញុំបើហ៊ុនម៉ាណែតហ៊ានណាកែប្រែច្បាប់បច្ចេកច្បាប់ថ្មីដើម្បីប្រទេសជាតិដើម្បីទឹកដីដើម្បីសង្គមមួយនេះខ្ញុំកូនខ្មែរខ្ញុំឯកភាពតែមិនមែនកែប្រែច្បាប់កែប្រែសង្គមមួយនេះឲ្យខ្លះជាសង្គមរបស់យួននឹងប្រទេសចិនមកលើទឹកដីខ្មែរទេបើខ្ញុំមើលឃើញហើយនឹងមហាជននិងបងប្អូនខ្មែរមើលឃើញវាអត់ខុសអ្វីដូចតែខ្ញុំមើលឃើញទេណាបើហ៊ុនម៉ាណែតធ្វើជានាយករដ្ឋមន្ត្រីដ៏ស្អាតស្អំចង់កែប្រវត្តិសាស្ត្រដែលហ៊ុនសែនដឹកនាំប្រទេសយកពេល40ឆ្នាំនេះប្រវត្តិសាស្ត្រដ៏អាក្រក់នេះមែនណាហ៊ុនម៉ាណែតណាគួរតែយកស្បាប់អន្តរជាតិនិងស្បាប់ជាតិយកមកដឹកនាំប្រទេសណាសួរថាពេលដែលហ៊ុនសែនទៅចុះហត្ថលេខាបំពេញបន្ថែមជាមួយនឹងយួនតើវាបានសន្យាអ្វីខ្លះហើយនឹងកិច្ចប្រឹងប្រែងទីក្រុងប៉ារីសកាលមួយនឹងកា3យកមកប្រើជាមួយនឹងប្រជាជនខ្មែរបើកឲ្យទូលំទូលាយណាមិនមែនប្រជាជនទៅដល់ប្រទេសណាខ្លួនឯងទៅដល់ប្រទេសណាតែងតែសំណពរឲ្យប្រទេសនោះប្រក្រតប្រជាជនខ្លួនឯងដើម្បីតែការពារផលប្រយោជន៍មិនចង់ឲ្យមានឈ្មោះអាស្រូវដូចជាឪពុករបស់ខ្លួនឯងណាខ្ញុំចង់ជំនុំពោអញ្ចឹងខ្ញុំចង់និយាយហើយខ្ញុំចង់ប្រាប់ទៅលោកហ៊ុនម៉ាណែតអញ្ចឹងថាឃើញលោកហ៊ុនសែនហើយនឹងលោកហ៊ុនម៉ាណែតស្កាត់ទៅថៃទាំងអើទាំងកូនណាស្កាត់ទៅទាំងអើទាំងកូនតែមានដែលសួរនាំពីប្រជាជនខ្មែរយើងនៅប្រទេសថៃហើយមានដែលសំណពោបលីថៃអាញាធរថៃរីរដ្ឋភិបាលថៃឲ្យគិតគូប្រជាជនខ្មែរនៅថៃអត់ខ្ញុំចង់សួរណាជាស្ដែងខ្ញុំបានឃើញវីដេអូមួយបានឃើញថាហ៊ុនម៉ាណែតនេះបាននិយាយថាលោកហ៊ុនសែននឹងហើយនឹងហ៊ុនម៉ាណែតអត់ដែលគិតតែថាជាជនក្បត់ជាតិទេគិតថាខ្លួនឯងមិនមែនជាជនក្បត់ជាតិទេខំខ្លាញ់វើកដើម្បីការពារព្រំដែនអត់បាយទៅហាយទឹកខ្ញុំចង់និយាយទៅហ៊ុនម៉ាណែតវិញថាបងប្អូនស្ដាប់នៅសំឡេងអាហ៊ុនម៉ាណែតតិចបងប្អូនស្ដាប់វាសិនចាំខ្ញុំនិយាយក្រោយវីដេអូនឹងខ្ញុំសាកខ្ញុំដោតលូតយកមក
មិនមានបំណងណាមួយចង់ទៅជាជនក្បត់ជាតិទេហើយគ្មានការធ្វើអីមួយឲ្យខុសពីប្រះចោលខុសពីយោជិតទេសម្ដេចតែចូលដាក់ទិសដៅចរចារឿងព្រំដែនដើម្បីកុំឲ្យកូនខ្មែរថ្ងៃក្រោយនៅពាំតណោតវាយគ្នាជាមួយប្រទេសជិតខាងដូចឯពុកដែរវាមិនអាចទេអាហ៊ុនម៉ាណែតវាមិនអាចទេហើយនិយាយចេញមកបោកបានត្រឹមតែពួកអលើកជើងពួកអហេអើចាំស៊ីពេរបស់ហែងទេណាបើអញគិតចឹងមែនចុះពេលដែលយុវជនទៅមើលព្រំដែនចុះមិនអាញាធរនិងប៉ូលីសស្រុកខ្មែរមិនឲ្យគាត់ទៅមើលមិនបាច់ចាំម៉េងខ្វែខ្វល់មិនបាច់ចាំម៉េងពិបាកចិត្តមិនបាច់ចាំម៉េងគិតគូដល់ថ្នាក់នឹងពេកទេហែងឆ្នើណាជាតួនាទីជានាយករដ្ឋមន្ត្រីនេះស្នើទៅអង្គការមហាជាតិដែលផែនទីបានបកល់ទុកនៅអង្គការមហាជាតិដើម្បីយកមកវាស់វែងដើម្បីឲ្យពិភពលោកស្ងប់ឲ្យពិភពលោកបានដឹងឲ្យប្រជាជនខ្មែរបានដឹងឮថាទឹកដីខ្មែរយើងនៅទីណាព្រំដែនខ្មែរយើងនៅទីណាហើយទឹកដីខ្មែរយើងបាត់ទៅយន់ប៉ុណ្ណាប៉ុណ្ណាណាមិនបាច់ហ៊ុនម៉ាណែតគិតគូរដល់ថ្នាក់នឹងទេណាបងប្អូនស្ដាប់ទៀតយើងចរចាដោយការងារច្បាស់លាស់គណៈកម្មការព្រំដែនឥឡូវចូលរដ្ឋលេខាធិការឋានហើយយើងចរចាជាអត់បាយអត់ទឹកមកចំណុចមកចំណុចមន្ត្រីយើងឆ្លងកាត់ទឹកជីទូជីអីដើម្បីទៅកំណត់ធ្វើម៉េចឲ្យបានច្បាស់លាស់ព្រំដែនទៀតតើកាត់មែនណាបងប្អូនដូចខ្ញុំបាននិយាយចឹងថាហ៊ុនម៉ាណែតមិនបាច់ចាំដល់ថ្នាក់អត់បាយសហាយទឹកដល់ថ្នាក់ជិះទូកជិះកប៉ាល់ទេណាហ៊ុនម៉ាណែតមានខួរក្បាលទេទៅហ៊ុនម៉ាណែតមានឈ្មោះថាជានាយករដ្ឋមន្ត្រីមានបញ្ញាបត្រក្រៅប្រទេសដែរទៅឃើញខ្លួនឯងនោះទៅរៀននៅប្រទេសសហរដ្ឋអាមេរិកដែរហើយហេតុអីយកអត់យកអាចំណេះនឹងហើយនឹងខួរក្បាលដែលខ្លួនឯងមាននឹងយកមកដឹកនាំប្រទេសផែនទីមានដែរយើងគ្រាន់តែស្នើគេទៅយើងសុំគេទៅយកមកដើម្បីយកមកបង្រៀនមកយល់ណែនាំទៅប្រជាជនខ្មែរយើងព្រួយកូនខ្មែរយើងគាត់ចង់ដឹងគាត់ចង់លឺនៅអ្វីដែលជារបស់ខ្មែរយើងហើយយើងលើកទឹកចិត្តទៅយើងបង្កើតគេហៅថាក្រុមមួយដើម្បីការពារព្រំដែនឬមួយយើងលើកចិត្តទឹកចិត្តទៅយុវជនយុវនារីដូចជាអីលោកមណ្ឌិតកែមលីឬមួយដូចជាមេដាធម្មជាតិឬមួយក្រុមបរិស្ថានពួកគាត់នឹងអស់ហ្នឹងគឺជាតែពួកគាត់ឆ្លាតជាតិតែតើគាត់ខ្វាយខ្វល់ពីព្រំដែនតើចុះហេតុអីហ៊ុនម៉ាណែតមិនដែលលើកទឹកចិត្តគាត់ហេតុអីហ៊ុនម៉ាណែតមិនដែលការពារគាត់ហឹមហេតុអីដល់ថ្នាក់ធ្វើដល់អត់បាយអត់ទឹកក៏ហាយទឹកធ្វើយ៉ាងដើម្បីអីធ្វើតែខ្លួនឯងដឹងតែគ្នាឯងដឹងតែយួនប្រមាណក្បាលខ្មែរប្រមាណក្បាលហ្នឹងប្រជាជនខ្មែរអត់ដឹងកលឺហ្នឹងព្រំដែនទឹកដីខ្មែរបាត់បង់ហ្នឹងយើងយកតែផែនទីដែលបានបកល់ទុកហ្នឹងមកហើយយើងផ្សព្វផ្សាយឲ្យបងប្អូនអរប្រជាជនខ្មែរអរប្រជាពលរដ្ឋខ្មែរបានដឹងបានលឺនិងបានឃើញថាខ្លួននេះពិតជាស្រឡាញ់ទឹកដីការពារទឹកដីមិនមែននិយាយមកតែធៀបពិតកៅព្រំដែននឹងទឹកដីបកលលើដល់ទេប្រជាជនប្រជាពលរដ្ឋខ្មែរទេនិយាយធ្វើឲ្យបានកុំនិយាយចោលដូចជាលោកហ៊ុនសែនអ្វីដែលគ្រោះថ្នាក់សម្រាប់ប្រទេសជាតិអ្វីដែលគ្រោះថ្នាក់សម្រាប់ប្រជាពលរដ្ឋខ្មែរនិងក្មេងចំនួនក្រោយគឺព្រំដែននឹងឯងដែលត្រូវយួនបកលម្ដងតិចម្ដងតិចហើយប្រជាជនខ្មែរយើងនឹងខ្លាចជាជនឈឺពាក្យតិចនៅលើទឹកដីកំណើតរបស់ខ្លួនចឹងបងប្អូនគួរតែគិតមើលទៅនៅអ្វីដែលហ៊ុនម៉ាណែតកំពុងតែនិយាយនេះតើបងប្អូនជឿប្រមាណភាគរយសម្រាប់ខ្ញុំអត់ជឿទេណាខ្ញុំអត់ជឿទេសូម្បីតែ1%ក៏ខ្ញុំអត់ជឿដែរណាអានោះទី1ទី2ខ្ញុំចង់និយាយបន្តទៅទៀតថាអំពីបញ្ហាបើហ៊ុនម៉ាណែតនិយាយឬមួយធ្វើអ្វីមួយនៅក្នុងសង្គមនៅក្នុងការដឹកនាំរបស់ហ៊ុនម៉ាណែតនេះលោកហ៊ុនម៉ាណែតគួរតែដេញយួនចេញទៅលើពីទឹកដីខ្មែរផងព្រោះអីឡូវនេះបដូររីរដ្ឋាភិបាលថ្មីហើយហើយគិតគូអំពីបញ្ហារឿងអសរយួនដាក់លើទឹកដីខ្មែរហើយអំពីបញ្ហាព្រំដែន
ឬមួយយួនចេញចូលលើទឹកដីខ្មែរផងដេញអាយួនខុសច្បាប់ណាមិនម៉េចដេញប្រជាពលរដ្ឋខ្លួនឯងនៅខេត្តរបងសៀមរាបសូម្បីតែកន្លែងសង់រោងគោក៏ឲ្យរុះរើដែរចិត្តតែមានច្បាប់ការអនុញ្ញាតដែរណាឯផ្ទះជួនណ្ដែទឹកគ្រប់ទីកន្លែងគ្មានខ្វាយខ្វល់មានអើពើអត់មានគិតគូរទៅវិញទេណាអានេះវាគ្រោះថ្នាក់គ្រោះថ្នាក់បំផុតសម្រាប់ប្រជាជនខ្មែរសម្រាប់ទឹកដីខ្មែរសពថ្ងៃដេដឹកនាំដោយគ្រួសារលោកហ៊ុនម៉ាណែតនេះណាខ្ញុំចង់និយាយប្រាប់ហ៊ុនម៉ាណែតអញ្ចឹងចឹងហ៊ុនម៉ាណែតគួរតែគិតគូរហ៊ុនម៉ាណែតគួរតែខ្វាយខ្វល់ណាថ្មីថ្មីនេះបងប្អូនឃើញហើយឃើញរូបថតប្រមាណស្លឹកដែលគេបានបង្ហោះថាផ្ទះអណ្ដែតទឹកហ៎ពុះពេញដោយផ្ទះយួនតែផ្ទុយទៅវិញស្បាប់ចាប់ប្រធានការទៅលើតប្រជាជនខ្លួនឯងយួននៅលើទឹកដីខ្មែររស់នៅដល់ស្រួលរស់នៅដល់សេរីរស់នៅដល់គ្មានអាញាធរណាធ្វើទុកបុកម្នេញទៅលើពួកវាទេតែសម្រាប់ប្រជាជនខ្មែរវិញប្រជាជនខ្លួនឯងរស់នៅ40ឆ្នាំ50ឆ្នាំតាំងពីសម័យសង្គ្រាមមកដល់បច្ចុប្បន្នត្រូវគេដេញចោលឬនិយាយថាបច្ចុប្បន្នអត់មានទីជំរកនៅឲ្យពិតប្រាកដទេសម័យមុនសម័យសង្គ្រាមដែលហ៊ុនម៉ាណែតឬមួយហ៊ុនសែនថាពីសម័យសង្គ្រាមសង្គ្រាមអត់បាយហូបយើងអាចយកអ្វីហូបជំនួសបាយបានតែសម័យនេះអត់មានទឹកដីនៅអត់មានប្រទេសនៅអត់មានជាតិនៅតើវាវេទនាប្រប៉ុណ្ណាវាឈឺចាប់ប្រប៉ុណ្ណាវាខ្លោចចិត្តប្រប៉ុណ្ណាខ្ញុំចង់សួរទៅហ៊ុនម៉ាណែតនិងហ៊ុនសែនទៅវិញនាមខ្ញុំជាកូនខ្មែរណាហ៊ុនសែនគិតថាខ្លួនឯងជាអ្នករំដោះខ្មែរតាំងខ្លួនឯងថាជាបរិយាប្រុសខ្មែរតាំងខ្លួនឯងថាជាអ្នកជួយប្រជាជនខ្មែរពីសម័យសង្គ្រាមអត់បាយទៅហាយទឹកចោះសម័យនេះប្រជាជនអត់មានដីប្រជាជនអត់មានចម្រុះប្រជាជនអត់មានប្រទេសនៅនេះតើអានឹងវេទនាជាងដែរហ៊ុនសែនតាំងខ្លួនឯងជាអ្នកជួយខ្មែរពីសម័យពលពរដ្ឋខ្ញុំចង់សួរទៅវិញណាអត់បាយហូបបងប្អូនអាចយកផ្លែឈើយកស្អីសិញបានបងប្អូនមានហូបហើយក៏មានដីមានផ្ទះមានជាតិនោះនៅដែរចុះសម័យឥឡូវនេះសម័យជឿនលឿនផ្ទះមានត្រូវគេជួសឆាយដីមានត្រូវគេរុកអូសឲ្យពួកគាត់រស់នៅនៅលើទឹកដីកំណើតរបស់ខ្លួននៅលើជាតិរបស់ខ្លួនដោយភាពឈឺចាប់ដោយភាពដង្ហោយំដោយភាពគ្មានយុត្តិធម៌សម្រាប់ពួកគាត់នេះយើងដឹងថាសម័យនេះគឺជាសម័យដែលមានស្បាប់ពិភពលោកគេខ្លាចតែនៅក្នុងគ្រួសារត្រកូលហ៊ុនវាមិនតែខ្លាចស្បាប់វាបែរជាយកស្បាប់ជិះជួនបែរជាយកស្បាប់ទៅការពារឲ្យក្រុមហ៊ុនយកស្បាប់ទៅការពារឲ្យអង្គការទៅវិញខ្ញុំមើលឃើញលិខិតបងប្អូនដែលនៅរបងសៀមរាបដែលគាត់បានបង្ហោះថាគេនឹងឲ្យរុះរើចំណងដែលត្រូវសាសង់មុននឹងសាសង់មុននឹងធ្វើត្រូវការសុំអនុញ្ញាតសុំអនុញ្ញាតបងប្អូនបងប្អូនមើលវីដេអូខ្ញុំឲ្យបងប្អូនមើលរូបថតមួយសន្លឹកបងប្អូនមើលដល់ខ្លួនឯងនេះហើយចាំងពេកបងប្អូននេះមើលឃើញអត់នេះខ្ញុំហើយបិទភ្លើងនេះសិនបងប្អូនណាបងប្អូនមើលឃើញអត់នេះមើលឃើញទេបងប្អូនចាំងភ្លើងពេកណាចាំងមែនតើហ្មងណាមើលមិនឃើញទេនេះឃើញទេបងប្អូនមើលសំណេរនេះរោងគោសំណង់ត្រូវរុះរើមុននឹងចង់សង់សំណង់អ្វីមួយត្រូវសុំការអនុញ្ញាតណាហ្នឹងអាសង្គមយើងហ្នឹងអាប្រទេសយើងដែលគ្រួសារត្រកូលហ៊ុនទាំងអោកទាំងកូនថាប្រទេសខ្មែរកំពុងតែជាប្រទេសមួយដែលអភិវឌ្ឍជឿនលឿនធ្វើទុកបុកម្នេញទៅលើប្រជាជនខ្លួនឯងសពគ្រប់បែបយ៉ាងទាំងដឹងថាប្រជាជនខ្លួនឯងរស់នៅជាយូរមកហើយ
ហើយស្បាប់ក៏មិនបានចែងថាប្រជាជនខ្មែរនៅក្នុងរបបអង្គរត្រូវរុះរើចេញដែរគឺអត់មានទេតែមកការដឹកនាំរបស់គ្រួសារតកូលលោកហ៊ុនសែនដេញប្រជាជនខ្លួនឯងគំរាមប្រជាជនខ្លួនឯងមានសពគ្រប់បែបយ៉ាងអភិវឌ្ឍប្រទេសក្រោមទឹកភ្នែកប្រជាជនខ្មែរអភិវឌ្ឍប្រទេសអរប្រជាពលរដ្ឋខ្មែរអត់ប្រទេសអត់ផ្ទះនៅអត់ដីនៅអត់ចម្រោកដើម្បីតែលម្អខ្លួនឯងដើម្បីតែការពារផលប្រយោជន៍ខ្លួនឯងនៅប្រាប់ពិភពលោកថាប្រទេសជាតិអភិវឌ្ឍជឿនលឿនណាខ្ញុំចង់សួរទៅហ៊ុនម៉ាណែតវិញនាងខ្ញុំជាកូនខ្មែរនេះ